ស្ដីអ្នកនរគ្នាមកចូលកាន់វីដេអូរបស់ខ្ញុំសូមជួយចុចសញ្ញារូបកណ្ដឹងបើសិនជាអាចបងប្អូនអាចជួយ share ឲ្យអ្នកដែលជួយបានទស្សនាផងហើយក៏ចាប់បានវីដេអូកែច្នៃថ្មីៗបន្តទៀតពីខ្ញុំ